សូមមើលទងជ័យឆពនរាំងសីដែលមានរាំងស្មីភ្លឺស្រស់ល្អខៀវលឿងក្រហមព្រមទាំងពណ៌សហងស្បាតនឹងពណ៌ដ៏ភ្លឺផ្លេកប្រទេសតូចធំបានស្ម័គ្រស្មាគមជំនុំគ្នាច្រើនអនេកព្រមយករាំងស្មីព្រះពុទ្ធគូត្រេកប្រសើរពុនពេក្រៃកន្លងធ្វើជាសញ្ញាទងជ័យសាសនានៃព្រះសម្ពុទ្ធធំចំបងចូលយើងរាល់គ្នាយកចិត្តចាំចងនឹកដល់ព្រះអង្គជាអម្ចាស់ទោះជាតិផ្សេងគ្នាក៏ត្រូវដឹងថាសត្វសឹងតែជាពុទ្ធសាសន៍ត្រូវមានសាមគ្គីទាំងក្មេងទាំងចាស់ប្រឹងប្រែងឲ្យណាស់គ្រប់គ្រប់គ្នាសូមសាសនាពុទ្ធកុំថ្កើងខ្ពស់ផុតរុងរឿងវិសុទ្ធថ្លៃថ្លាហើយមានជ័យជោគសាយពេញលោកាដោយជនជ្រះថ្លារាប់ច្រើនលានមានចិត្តស្នេហាគោរពបូជាចំពោះព្រះធម៌ដ៏កល្យានទាំងមនុស្សទេវតាស្នេហាគ្រប់ប្រាណប្រាថ្នាចង់បានសេចក្តីសុខយើងខេមរៈជាតិនាំគ្នាក្មីក្មៀតកាន់ធម៌នឹងបានផុតទុក្ខរួមរួមសាមគ្គីពីនេះទៅមុខទៅនឹងបានសុខសេមសានត្រានព្រមព្រៀងប្រព្រឹត្តតាមធម៌សុចរិតឆ្ពោះទៅកាន់ឋាននិព្វានជាទីផុតទុក្ខបានសុខសែមសានជាតិយើងនឹងបានសោយសុខខា